បាទលោកគ្រូថ្ងៃនេះខ្ញុំជឿជាក់ថាលោកគ្រូនឹងមានអ្វីដែលថ្មីជាពិសេសការពិសោធន៍ថ្មីនឹងបង្ហាញខ្ញុំសូមលោកគ្រូជួយធ្វើការបង្ហាញតិចមកបាទខ្ញុំថ្ងៃនេះក៏មានពិសោធន៍មួយទៀតដែលឈ្មោះពិសោធន៍វាថាអ្នកណាឈ្នះការប្រកួតអូបាទហើយមានសម្ភារៈអ្វីខ្លះដែរទៅលោកគ្រូសម្ភារៈនេះគឺមាននេះនៅលើតុនេះបាទបាទមានប្រអប់ចង្កឹះមួយចង្កឹះបាទហើយឃ្លី2សំខាន់ណាស់នេះឃ្លី2បាទបាទឃ្លី2នេះគឺយើងយកឃ្លីដែលប៉ុនគ្នាបាទមានប៉ុនគ្នាបាទហើយមានពណ៌របស់វាខុសគ្នាណាបាទពណ៌វាខុសគ្នាដើម្បីឲ្យយើងស្រួលចំណាំមើលថាថាមួយណាស់ឈ្នះគឺមានពណ៌របស់វាណាបាទបាទថាឃ្លី2ហើយនឹងប្រដាប់នេះណាអានេះគឺយើងធ្វើឡើងសម្រាប់ឲ្យឃ្លីរមៀលយើងចាត់ទុកដូចជាប្លង់ទេមួយអញ្ចឹងបាទបាទដែលវាធ្វើឡើងដោយឈើខ្លីនេះឈើខ្លីប្រហែលជា2តឹកបាទណាអានេះ8តឹកបាទបាទ8ទេណាបាទអានេះយកឈើអីក៏បានដែរឲ្យតែយើងស្រួលធ្វើហើយមានអានេះមួយខ្លីមួយទៀតយើងវាយតែគូភ្ជាប់ខាងចុងមកណាបាទបាទជាប់ខាងចុងដើម្បីទប់ឃ្លីនឹងកុំឲ្យធ្វើចលនាណាហើយនឹងអានេះជាប់ជាប់បាទណាជាប់នេះយើងយកពីស្អីអាដែលគេដាក់វាណនណាបាទដាក់វាណនណាហើយយើងយកជាប់យ៉ាងម៉េចទៀតបានណាឲ្យថាយើងមើលកន្លែងនេះមានចង្អូនេះបាទបាទបាទឲ្យថាអាចមានចង្អូនេះដើម្បីអាចយើងថាដាក់ឃ្លីលើនឹងទៅឲ្យវារមៀលឲ្យវារមៀលបានបាទបាទណាហើយអ្នកណាដែលឈ្នះការប្រកួតនោះគឺឃ្លីនេះឯងតើមួយណាមួយខ្មៅឬក៏មួយពណ៌ត្រង់ចម្រោះនេះបាទណាដែលឈ្នះការប្រកួតអញ្ចឹងលោកគ្រូដំឡើងការពិសោធន៍ឲ្យខ្ញុំមើលបន្តិចហើយចង្កឹះនេះយើងយកមកគាត់ថាដាក់កោវាដើម្បីឲ្យវាខ្ពស់ខាងដើមនេះតិចដើម្បីឲ្យវាបាទវាជំរែលហើយអាចយើងដាក់ឃ្លីនេះឲ្យវាឃ្លីវារមៀលតែបានអញ្ចឹងឃ្លីទី1ខ្ញុំដាក់នៅខាងចុងនេះបាទហើយមួយទៀតខ្ញុំប្រឡែងវាណាប្រឡែងវាពីកន្លែងនេះទៅបាទហើយគ្រូគិតមើលថាបាទខ្ញុំប្រឡែងឃ្លីនេះទៅតែយល់ថាឃ្លីទាំងពីរនឹងធ្លាក់មានទិសដៅយ៉ាងម៉េចចំពោះបញ្ហានេះបើតាមកម្រិតខ្ញុំគិតថាឃ្លីទាំងពីរនឹងផ្លាស់ទីតាមទិសឆោដូចគ្នាលោកគ្រូតាមទិសឆោដូចគ្នាបាទអាជាងយើងអាចថាហេតុអីបាននិយាយថាវាធ្លាក់តាមទិសឆោដូចគ្នាគឺដោយសារតែខ្ញុំគិតថាវារងនៅកម្លាំងទំនាញនៅពេលដែលផុតពីរបារនេះទៅរងនៅកម្លាំងទំនាញបាទអញ្ចឹងវារងនៅកម្លាំងទំនាញមែនគឺខ្ញុំគិតថាឃ្លីដែលរមៀលនេះអាចទៅប៉ះជាមួយឃ្លីនោះហ្នឹងបាទគឺខ្ញុំជឿថាមានការទង្គិចរវាងឃ្លីទាំងពីរនេះបាទនិយាយតែគិតថាការណាទង្គិចវារងកម្លាំងមួយបាទបាទរងកម្លាំងមួយដែលធ្វើឲ្យឃ្លីនោះខ្ទាតចេញបានណាបាទបាទខ្ទាតចេញបានយើងគិតថានៅពេលដែលវាប៉ះគ្នាក្រោយពីប៉ះគ្នាទៅយើងគិតថាឃ្លីទាំងពីរនេះតើមួយណាធ្លាក់ដល់ដីមុនខ្ញុំគិតថាឃ្លីដែលនៅលើរបារខាងមុខនេះគឺធ្លាក់ដល់ដីមុនបាទមានមូលហេតុអីហ៎បាទមានហេតុអីបានយើងថាអាឃ្លីនេះបាទឃ្លីនេះធ្លាក់ដល់ដីមុនខ្ញុំគិតថានៅពេលដែលទង្គិចឃ្លីនេះគឺឡើងមានចលនាបាទឡើងមានចលនាឯឃ្លីនោះគឺមានចលនាមានចលនាមុនបាទមុនវាដូចជាប្រកានមានកម្លាំងមួយធ្វើឲ្យវា
ផ្លាស់ទីបានលឿនអញ្ចឹងបាទបាទដូចជាមានដំណឹងមួយធ្វើវាផ្លាស់ទីលឿនយើងចាំមើលទៅខាងទៅខាងនោះតិចតើចាំមើលចាំមើលថាតើវាធ្លាក់ឃ្លីពីរហ្នឹងតើមួយណាធ្លាក់មុនបាទឬក៏ធ្លាក់ដល់ដីយ៉ាងម៉េចណាចាំមើលថាតើដូចតែយើងស្ប៉ាំងស្មានមិញថាតើមួយហ្នឹងវាធ្លាក់ដល់ដល់ដីមុនមែនឬអត់បាទបាទណាបាទយើងចាំមើលហើយនៅក្នុងការធ្លាក់នេះកៃឡូវាធ្លាក់លឿនពេកយើងមើលអត់ទាន់ណាបាទយើងអាចស្ដាប់បាទណាអាចស្ដាប់មើលថាតើសូដែលវាធ្លាក់ទៅប៉ះទៅនឹងឥតហ្នឹងវាមានមុនមួយណាមុនមួយណាក្រោយបានណាបាទបាទឥឡូវខ្ញុំតម្លែងឃ្លីនេះហើយបាទយ៉ាងម៉េចដែរមើលទាន់ហ្នឹងបាទទាន់បាទខ្ញុំស្ដាប់សូដំបូងទៅគឺហាក់បីដូចជាឬសូហ្នឹងដំណាលគ្នាបាទឬសូដំណាលគ្នាបាទឬសូដំណាលគ្នាអញ្ចឹងខ្ញុំគិតថារយៈពេលនៃទន្លាក់នេះគឺវាបាទគឺវាដូចគ្នាស្មើគ្នាបាទអញ្ចឹងកាលណាយើងឬសូទៅថាវាដំណាលគ្នាមានន័យថាទន្លាក់របស់វាស្មើគ្នាបាទនេះទន្លាក់របស់វាស្មើគ្នាអញ្ចឹងណាបាទបាទអាចយ៉ាងនេះមើលម្ដងទៀតទេបាទខ្ញុំចង់ម្ដងទៀតទេបាទអញ្ចឹងខំមើលម្ដងទៀតណាបាទបាទអញ្ចឹងអាចច្បាស់ណាស់ចំពោះលបឿនតលាក់របស់ឃ្លីទាំងពីរហ្នឹងបាទខ្ញុំសង្កេតឃើញថារយៈពេលនេះធ្លាក់ស្មើគ្នាហើយលបឿនតលាក់វាក៏ស្មើគ្នាដែរហើយមានសង្កេតមើលពីទិសនៃទិសនៃឃ្លីដែលតលាក់ទាំងពីរហ្នឹងមួយណាមានទិសតលាក់យ៉ាងម៉េចបាទខ្ញុំឃើញសង្កេតឃើញឃ្លីដែលមកទង្គិចនេះនៅពេលដែលវាធ្លាក់បាទឃ្លីមកទង្គិចនេះឃ្លីទី2ដែលមកទង្គិចនេះនៅពេលដែលវាធ្លាក់គឺតាមទិសឈរឯមួយទៀតដែលត្រូវបានទង្គិចនេះគឺទៀតចេញតាមខ្សែកោងបាទអញ្ចឹងនិយាយឃើញថាចលនាដែលឃ្លីដែលក្រោយពីទីទង្គិចទៅវាផ្លាស់ទីហ្នឹងណាបាទផ្លាស់ទីចុះទៅក្រោមអញ្ចឹងអញ្ចឹងរៀងវាជាខ្សែកោងតែមានឃ្លីមួយធ្លាក់នេះជាខ្សែឈរជាតាមខ្សែឈរតាមខ្សែឈរអញ្ចឹងបឿនតលាក់នៃឃ្លីទាំងពីរនេះតាមការស្ដាប់ទៅហើយនិយាយខំខំពិនិត្យមើលឃើញថាវាមិនវាធ្លាក់ដល់ដីដំណាគ្នាបាទដំណាគ្នាប៉ុន្តែខ្ញុំនៅមានចម្ងល់មួយតាក់ទងនឹងឃ្លីទី1ដែលនៅក្រោយពេលទង្គិចឃើញថាវាផ្លាស់ទីតាមខ្សែកោងតាមមូលហេតុអ្វីទៅអាចឹងតាមពិតអាឃ្លីខ្មៅដែលយើងដាក់នេះវាផ្លាស់ទីតាមខ្សែកោងណាបាទបាទតាមពិតវារងនៅកម្លាំងទង្គិចពីឃ្លីដែលយើងពមៀននេះទៅវាត្រូវផ្លាស់ទីតាមទិសដីបាទណាផ្លាស់ទីតាមទិសដីបាទចឹងវាផ្លាស់ទីចឹងក្រោយតាពីក្រោយពីទង្គិចនឹងទៅវារលែងប៉ះជាមួយនឹងឃ្លីផ្សេងទៀតណាតាពិតវាត្រូវផ្លាស់ទីទៅត្រង់រហូតដល់អត់ដែលមិនជាខ្សែកោងទេឃើញទេតែដែលវាធ្វើឲ្យមានខ្សែកោងដោយសារវារងនៅអំពើនៃទំនាញផែនដីបាទបាទធ្វើទំនាញផែនដីចឹងពីពេលមួយទៅពេលមួយវាទាញឲ្យឃ្លីនឹងវាធ្លាក់ចុះក្រោមបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងរហូតដល់ដីទៅបាទបាទណាបាទខ្ញុំយល់ចំពោះបញ្ហាហ្នឹងខ្ញុំអរគុណច្រើនចំពោះការបង្ហាញរបស់លោកគ្រូបាទ
បាទអឺថ្ងៃនេះលោកគ្រូមានពិសោធន៍អ្វីថ្មីដែលបង្ហាញខ្ញុំទេបាទខ្ញុំមានពិសោធន៍មួយដែលតកតទៅនឹងចលនារង្វិលបាទអូអញ្ចឹងទីដំបូងយើងខ្ញុំមានអាដុំឈើនេះមួយណាហើយខ្ញុំជាប់ទៅនឹងខ្សែខ្សែនេះយើងជាប់ទៅនឹងចំណុចមួយណាយើងឃើញថាបើសិនណាបើលោកគ្រូទាញខ្សែហ្នឹងទៅតែដុំឈើហ្នឹងថាទីដេញម្ដេចបាទណាលោកគ្រូទាញមើលអាបាទខ្ញុំសង្កេតឃើញថាដុំឈើនេះផ្លាស់ទីដោយចលនារំកិលត្រង់ហើយផ្លាស់ទីដោយចលនារំកិលត្រង់បាទតាមទិសនៃកម្លាំងដែលខ្ញុំប្រើវាបាទចុះបើសិនណាជាខ្ញុំបដូរអាយើងតែយើងគិតថាចំណុចចាប់របស់វានៅយ៉ាងដូចម្ដេចណែដែលយើងទាញទៅទៅឲ្យវាផ្លាស់ទីតាមត្រង់នឹងចំណុចចាប់នៃកម្លាំងហ្នឹងនៅទៅណាចំណុចចាប់នៃកម្លាំងចាអូខ្ញុំគិតថាគឺនៅត្រង់ចំណុចប៉ះនឹងអង្គធាតុនេះតែម្ដងណាចំណុចចាប់នេះគឺនៅត្រង់នេះនេះចាប់បើសិនណាយើងបដូរចំណុចចាប់ណែបដូរចំណុចចាប់នឹងឲ្យនៅជំហៀងចេះវិញណែតើដល់ពេលលោកគ្រូទាញទៅតើដុំឈើនឹងវាផ្លាស់ទីដូចម្ដេចខ្ញុំគិតថាវាផ្លាស់ទីដោយចលនារំកិលត្រង់ដដែលតើតែលោកទាញចាប់មើលបាទម្ដងទៀតអូតែយើងឃើញមិនខ្ញុំសង្កេតឃើញមុនដំបូងដូចមានចលនារង្វិលតាអញ្ចឹងវាវិលសិនណាវាវិលសិនបាននៅពេលណាដែលចំណុចចាប់នេះមកនៅត្រង់ជាមួយនឹងទិសនៃកម្លាំងទើបបានវាផ្លាស់ទីដោយចលនារង្វិលបាទឃើញណាអញ្ចឹងវានឹងយើងថាហេតុអីបានជាបដូរចំណុចចាប់ទៅហើយវាធ្វើឲ្យយើងទាញទៅដោយកម្លាំងដដែលហើយវាធ្វើឲ្យវាវិលណាអញ្ចឹងយើងនឹងមើលបន្តទៅទៀតយើងមើលពិសោធន៍មួយទៀតយើងហៅថាហុងអំបោះរមៀលអូនេះយើងមានហុងអំបោះរមៀលណាយើងមានសម្ភារៈដែលយើងមានគឺមានហុងអំបោះណាយើងហុងអំបោះហ្នឹងអំបោះដែលរុំវាខាងក្នុងណាបាទហើយអដិគោនេះយើងដាក់គាត់ថាឲ្យមានធ្ងន់បន្តិចណាឲ្យវាធ្ងន់បន្តិចណាទៀតដល់ពេលយើងយេបាទយើងដាក់ឲ្យធ្ងន់នេះតែវាអត់មានអំពើអីតាក់ទងជាមួយនឹងអំបោះហ្នឹងទេបាទណាចេះយើងមើលបើយើងលាតចេះទៅនេះយើងទាញដាក់បីទាញណាដាក់បីទាញយើងគិតថាចំណុចចាប់វានៅចំណុចចាប់របស់វានៅត្រង់កន្លែងដែលវាប៉ះនឹងអំបោះនេះបាទបាទណាអញ្ចឹងបើគូទាញចុងខ្សែទាញចុងខ្សែនេះម្ខាងទៅតាមទិសដេកណាទាញតាមទិសដេកគឺទិសស្រោជាមួយនឹងប្លង់តុបរបស់យើងបាទបាទតើហុងរបស់ហ្នឹងនឹងធ្វើចលនាដូចម្ដេចបាទបើតាមកំណត់ខ្ញុំគឺវាផ្លាស់ទីមកក្រោយវិញផ្លាស់ទីទៅក្រោយណាបាទហេតុអីបានជាគ្រូគិតថាអំបោះហ្នឹងផ្លាស់ទីទៅក្រោយចេះវិញខ្ញុំគិតថាចំណុចចាប់នេះត្រង់ចំណុចនេះចំណុចចាប់ត្រង់ចំណុចនេះគឺជាចំណុចចាប់នៃកម្លាំងទាញរបស់យើងបាទបាទអញ្ចឹងនៅពេលដែលយើងទាញទៅគឺ
អឺវានឹងមានការរង្វល់ថយក្រោយទៅវិញបាទបាទដោយសារវាខ្សែនេះវារលាបាទខ្សែហ្នឹងវារលាបាទចឹងទាញមើលទាញយើងទាញឲ្យវាស្របណាជាមួយនឹងប្លង់នេះយើងហៅថាទាញតាមទីដេកបាទបាទនេះតាមទីដេកតែយើងទាញទៅមិនចឹងវិញគ្រូណាខ្ញុំគិតថាវារមៀលថយក្រោយប៉ុន្តែវាបែរជារមៀលមកមុខតាមទិសនៃកម្លាំងវិញបាទចឹងតែនេះកម្លាំងយើងទៀងទៅតាមទិសណាពីឆ្វេងទៅស្ដាំចឹងវារមៀលទៅតាមនេះវារមៀលទៅតាមទិសនៃកម្លាំងយើងបាទបាទនៅពេលហ្នឹងគឺអាត្រង់កន្លែងទិសនៃកម្លាំងនេះហើយនឹងហុងរបស់នេះវាវាកើតបានជាមកមកវិលមួយនេះធ្វើឲ្យវាវិលទៅតាមទិសនៃកម្លាំងយើងបាទបាទណាអានេះយើងដាក់ខ្សែនៅខាងក្រោមណាចុះយើងដាក់ខ្សែនៅខាងលើចេះវិញតែព្រោះគិតថាវាផ្លាស់ទីដូចមុនណាអូពេលនេះលោកគ្រូហ្នឹងយើងដាក់ខ្សែនៅខាងក្រោមណាបាទបាទខ្សែនៅក្រោមឥឡូវយើងត្រឡប់ចេះវិញដើម្បីឲ្យខ្សែនៅខាងលើវិញបាទបាទអូតែហើយទីដូចមិនដែរបាទគួរចាប់អារម្មណ៍ណាតែហងរបស់ហ្នឹងវារមៀលទៅតាមទិសនៃកម្លាំងដូចមិនដែរឬអត់ខ្ញុំថាដូចគ្នាបាទដូចគ្នាបាទរមៀលមករកដៃខ្ញុំតាមទិសនៃកម្លាំងហ្នឹងបាទបាទចឹងវាបញ្ជាក់ថាកាលណាយើងប្រើកម្លាំងទាញមួយទៅតាមទិសណាទៅតាមទិសដៃណាគឺហងរបស់ហ្នឹងវារមៀលទៅតាមទិសដៅនៃកម្លាំងហ្នឹងបាទបាទណាតែលោកគ្រូអាចគិតថាបើយើងបដូរទិសនៃកម្លាំងទាញបដូរទិសនៃកម្លាំងទាញឲ្យបានកើតបានមុំណាមួយកើតបានមុំណាមួយតែយើងគិតថាហុងអំបោះហ្នឹងនៅតែរមៀលទៅតាមទិសនៃកម្លាំងនឹងដោយពីមុនដោយថាពិសោធន៍កាលនៃពីមុនមិនដែរឬអត់ថាដោយសារថាយើងមិនយើងបដូរយើងទាញតាមទិសដេកណាបាទបាទបើយើងទាញវាទៅតាមទិសដែលបើកើតបានមុំណាមួយជាមួយនឹងផ្លាស់ដេកវិញតែវានៅតែផ្លាស់ទីដោយរមៀលនេះដោយរមៀលអញ្ចឹងរហូតដូចជាកាលនៃទាំងពីរខាងដើមដែរឬយ៉ាងម៉េចខ្ញុំគិតថាខុសគ្នាខុសគ្នាបាទមិនដែរខុសគ្នាយ៉ាងម៉េចខ្ញុំគិតថាវានឹងមានចលនារំកិលចលនារំកិលបាទចលនារំកិលលើប្លង់ដេកបាទចលនារំកិលលើប្លង់ដេកបាទឃើញយើងប្រែប្រួលមុំរបស់វានេះណាប្រែប្រួលមុំរបស់វានេះយើងទាញវាទៅហើយតែវាហ៎បាទតែមិនដែរបើមុំរបស់វាប៉ុណ្ណឹងហើយយើងធ្វើមើលបាទបាទយើងប្រែប្រួលមុំវាតែអូហ៎វាមានចលនារង្វល់ដែរចលនារង្វល់ដែរបាទតែហើយយើងប្រែប្រួលមុំនឹងបន្ថែមទៀតបន្ថែមទៀតទៅបាទអូខ្ញុំឃើញនៅពេលដែលតម្លៃមុំដល់
ចំណុចណាមួយនោះហុងអំបោះគឺលែងរមៀលគឺវាផ្លាស់ទីដោយចលនារំកិលត្រង់ចលនារំកិលបាទឥឡូវគ្រូកាន់អាទិសដៅហ្នឹងណាបាទអានេះជាទិសទិសដៅនៃកម្លាំងណាបាទនេះទិសនៃកម្លាំងបើយើងគិតទៅបើយើងគោះវាណាបើយើងគោះវាតាមទិសនៃកម្លាំងហ្នឹងទៅយើងឃើញថាមានវាចំណុចចាប់របស់វានៅត្រង់កន្លែងណាណាបាទបើចំណុចចាប់របស់វានៅត្រង់កន្លែងនេះតែបើយើងអាចបន្លាយនៃទិសនៃកម្លាំងហ្នឹងទៅយើងឃើញអូបាទបាទចំនៃទិសហ្នឹងទៅតាមនៅត្រង់កន្លែងណានៃផ្ទៃតុកបើសិនបើយើងបន្លាយទិសនៃកម្លាំងទៅលើផ្ទៃតុកវានឹងប៉ះចំចំណុចតម្រោរបស់ហុងអំបោះបាទណាបន្លាយទៅប៉ះចំចំណុចតម្រោនៃហុងអំបោះអញ្ចឹងករណីហ្នឹងនឹងយើងមានករណីមួយដែលមិនដែលហុងអំបោះហ្នឹងមិនអាចរមៀលបានដូចជាករណីខាងដើមទេណាបាទដោយសារតែទិសនៃកម្លាំងនេះបានប៉ះទៅនឹងចំណុចតម្រោនៃចំណុចតម្រោនៃហុងអំបោះបាទបាទឃើញណាដូច្នេះវាធ្វើចលនារំកិលវាអត់ធ្វើចលនារំវិលទេបាទបាទបាទថាលោកគ្រូអាចគូសបង្ហាញអំពីអំពើនៃកម្លាំងដែលមានទៅលើហុងអំអស់ក្នុងករណីមុំពិសេសណាមួយដែលវាធ្វើឲ្យមានចលនារំកិលដែរឬទេលោកគ្រូឥឡូវយើងជ្រើសរើសយកតែមុំដែលធ្វើឲ្យវាធ្វើចលនារំកិលហ្នឹងណាបាទបាទបាទអញ្ចឹងអមថាយើងគូសជារង្វង់មួយដែលតាមឲ្យហុងអំបោះបាទនេះខាងក្នុងនេះខាងក្រៅដែលប៉ះនឹងផ្ទៃតុបាទនេះដែលប៉ះនឹងផ្ទៃតុអំបោះរបស់យើងគឺបាទអាយើងគឺប៉ះនៅត្រង់ចំណុចនេះណាបាទបាទនេះនេះចឹងយើងទីនេះគឺទិសនៃទិសនៃកម្លាំងបាទណានេះគឺទិសនៃកម្លាំងទាញដែលយើងតាំងវាថាអេសបាទណាទិសនៃកម្លាំងទាញចឹងបើសិនណាយើងបន្លាយមកបន្លាយនេះទិសហ្នឹងមកដូចយើងបង្ហាញនៅលើតុកមកវិញបាទបើយើងបន្លាយមាននឹងប៉ះចំណុចមួយនៃតម្រូវនៃផ្ទៃតុនេះណាចាចំណុចនេះគេថាជាចំណុចអូយ៉ាងបាទណាណាចំណុចអូចឹងហេតុអីបាននិយាយវាធ្វើចលនារំកិលយើងថានេះបើយើងតាមវិសាស្ត្រមិញទឹកទិសនៃកម្លាំងប៉ះចំណុចអូហ្នឹងចឹងអត់ឲ្យធ្វើឲ្យមានចលនារំកិលនឹងបាននេះចលនារំកិលមានន័យថាមុំម៉ងរបស់វាអត់មានណាបាទមុំម៉ងរបស់វាអត់មានចឹងវាអត់អាចធ្វើឲ្យវាវិលចាហេតុអីបានជាយ៉ាងដូច្នេះអញ្ចឹងនៅត្រង់កន្លែងហ្នឹងវាមានកើតមានឡើងនៅកម្លាំងណាកើតកម្លាំង F នេះគឺយើងអាចបំបែកវាជាកម្លាំងផ្គុំ2ណាកម្លាំងផ្គុំ2ដែលកម្លាំងហ្នឹងគឺផ្គុំតាមទិសដេកណាកម្លាំងផ្គុំតាមទិសដេកហើយនឹងកម្លាំងតាមទិសឈរហើយយើងយកគិតគូយកត្រង់ចំណុចបាទបាទអញ្ចឹងគ្រូចង់យកចំណុច
ចាប់មានបាទចានេះតាមទិសដេកបាទណាតាមទិសដេកចឹងនេះបំបែកកម្លាំងហ្នឹងជា2មកនិយាយថាវាតាមចុងនេះមកធំទៅគូវិតាមានណែបែកកម្លាំងនេះកម្លាំង1ចឹងបាននេះកម្លាំងនេះ1កម្លាំង F1 ចឹងបាទចឹងវាកម្លាំងមួយទៀតតាម picture ណែតាម picture អានេះគឺកម្លាំងតែគឺកម្លាំងទាំងពីរហ្នឹងយានេះអេពីហ្នឹងណែកម្លាំងទាំងពីរនេះគឺកម្លាំងនេះណាគឺកើតឡើងពីបំបែកកម្លាំងទីនេះជាកម្លាំងពីរហ្នឹងបាទឃើញទេហើយអញ្ចឹងអាកម្លាំងនេះជាយើងជាអំពើនៃផ្ទៃតុកនៃអំពើនៃផ្ទៃតុកទៅលើកសាលហ្នឹងទៅលើហុងបោះណាអញ្ចឹងមានកម្លាំងមួយទៀតដែលគេហៅកម្លាំងអីទម្ងន់របស់វាមិនអញ្ចឹងហ៎បាទរើសនឹងទម្ងន់របស់វាមានទម្ងន់របស់វានេះទម្ងន់បាទគេហៅទម្ងន់ហើយនឹងទម្ងន់ហើយនឹងអាកម្លាំងប្រតិកម្មនៃ TikTok នេះគឺវាទប់ទល់គ្នាណាគឺទប់ទល់គ្នានេះជាប្រតិកម្មអញ្ចឹងនេះជាប្រតិកម្មនេះជាអំពើអញ្ចឹងកម្លាំងអំពើហើយនឹងប្រតិកម្មហ្នឹងវាសាមគ្គីគ្នាណាអញ្ចឹងគេវាកើតកម្លាំងនេះអញ្ចឹងវាបោកចូលគ្នាទៅគឺស្មើសូន្យអញ្ចឹងនៅសល់កម្លាំងនេះប៉ុន្តែនៅពេលដែលវិលវាមានអំពើវិលវាមានអំពើមួយទៀតគឺអាចវិលបានដោយសារមានកម្លាំងអកិតអញ្ចឹងវាកើតមានកម្លាំងអកិតមួយដែលមានទិសដៅផ្ទុយពីកម្លាំងនេះណាចាកម្លាំងនេះណាគឺកម្លាំងអកិតកម្លាំងអកិតហើយកម្លាំងនេះហើយនេះក៏វាណាកម្លាំងពីរនេះអាចធ្វើឲ្យបោកចូលគ្នាទៅក៏ស្មើសូន្យមានន័យថាចាប់ត្រង់ចំណុចចាប់នេះកម្លាំងនេះក៏មានមួយម៉ងមួយណាមានមួយម៉ងមួយហើយនេះមានមួយម៉ងមួយតែដៃមួយម៉ងទាំងពីរហ្នឹងវាបោកចូលគ្នាទៅស្មើសូន្យតែអាចធ្វើឲ្យហុងរបស់នេះនឹងធ្វើចលនាបាទរំកិលណាចេះក្នុងការដែលធ្វើចលនារំកិលគឺដោយសារតែកម្លាំងដែលបង្កើតបានមួយនេះណាកម្លាំងដែលបង្កើតបានមួយនេះដែលយើងបំបែក GPS នេះមកហើយនឹងកម្លាំងអកិតនេះគឺវាទប់ទល់គ្នាអញ្ចឹងនៅត្រង់ចំណុចមួយដែលទឹះនៃកម្លាំងទាញនេះប៉ះទៅនឹងចំណុចទម្រឬក៏ចំណុចរង្វើនេះណាគឺនៅក្នុងករណីនេះគឺអត់មានចលនារង្វើទេបាទបាទអរគុណចំពោះការបង្ហាញអញ្ចឹងដូចជា
តើតើទៅនឹងមួយម៉ោងនេះដែរលោកគ្រូអាចគិតថានៅពេលដែលលោកគ្រូចង់បើកឬក៏បិទទ្វារតើលោកគ្រូត្រូវបញ្ចេញកម្លាំងយ៉ាងម៉េចដែលតើតើទៅនឹងជាមួយនៅនឹងអរង្វិលនៃទ្វារនោះដើម្បីឲ្យស្រួលបើកដើម្បីឲ្យស្រួលបិទណាតែយើងត្រូវប្រើកម្លាំងបញ្ចេញកម្លាំងដែលមានទឹះយ៉ាងដូចម្ដេចដើម្បីឲ្យយើងស្រួលតើតើទៅនឹងទៅនឹងតកៀកទ្វារដែលជាអរង្វិលនោះអត់ឆ្លងតាមរយៈការវិសោធន៍នេះខ្ញុំគិតថាដើម្បីបិទឬបើកទ្វារឲ្យបានស្រួលទី1គឺខ្ញុំត្រូវការប្រវែងដៃខ្នោះវែងបាទទី2គឺខ្ញុំត្រូវប្រើកម្លាំងហ្នឹងឲ្យកែងទៅនឹងដៃខ្នោះហ្នឹងទឹះនៃកម្លាំងកែងនឹងទឹះនៃដៃខ្នោះហ្នឹងណាបាទតែដៃខ្នោះគឺប្រវែងពីតិកទ្វារបាទពីតិកទ្វារមកចំណុចកម្លាំងមានអំពើបាទអញ្ចឹងរួមមើលទៅចាក់តិចហ្នឹងបាទបាទគេអនុវត្តលោកគ្រូបើកទ្វារនេះមើលម្ដងលោកគ្រូដាក់ដៃរុញត្រង់ចុងនេះណាហើយនឹងម្ដងទៀតលោកគ្រូដាក់ដៃរុញត្រង់កន្លែងនេះតែលោកគ្រូគិតថាមួយណាស្រួលបើកជាងបាទចុះណាចឹងហើយយើងទីបិទចាំមកវិញសិនមកហើយលោកដាក់ដៃម្ដងទៀតបាទអរុញដល់កន្លែងចុងនេះទៅអូបាទខ្ញុំគិតថារុញផ្នែកខាងចុងនោះគឺវាងាយជាងយើងប្រើកម្លាំងតូចប៉ុន្តែបើរុញផ្នែកខាងនេះបាទគឺយើងប្រើកម្លាំងធំណាស់បាទកម្លាំងធំណាស់បាទអាចតែមើលហេតុអីបានជានិយាយថានេះស្រួលជាងណាហេតុអីបានយល់ថារុញកន្លែងនេះស្រួលជាងយើងនោះអាចបកស្រាយបានទេខ្ញុំគិតថាដោយសារតែប្រវែងដៃខ្នោះពីចំណុចតម្រូវមកចំណុចចាប់នៃកម្លាំងនេះវែងអញ្ចឹងធ្វើឲ្យមុំមងរបស់វាធំបាទប៉ុន្តែក្នុងករណីទី2ដែលខ្ញុំរុញនេះដោយសារតែប្រវែងវាខ្លីដៃខ្នោះខ្លីមកចំណុចចាប់នៃកម្លាំងខ្លីអញ្ចឹងមុំមងវាក៏មុំមងវាតូចអញ្ចឹងខ្ញុំត្រូវប្រើកម្លាំងធំជាងមុនដើម្បីឲ្យស្មើមុំមងនេះបាទខាងនេះបាទអញ្ចឹងនៅក្នុងការអនុវត្តនេះគឺថាដើម្បីធ្វើឲ្យទ្វារនឹងវិលបានស្រួលឬក៏មិនបានស្រួលគឺអាស្រ័យទៅលើមុំមងណាបាទបើមុំមុំមងនៃកម្លាំងធំគឺទ្វារនឹងវិលបានស្រួលហើយអញ្ចឹងយើងត្រូវលៃយ៉ាងម៉េចបើកើនមុំមងនឹងឲ្យបានធំអូបាទខ្ញុំយល់ហើយអញ្ចឹងយើងត្រូវធ្វើទ្វារយ៉ាងម៉េចឲ្យប្រវែងដៃខ្នោះវាឲ្យបានវែងរឹតតែវែងគឺយើងប្រើកម្លាំងកាន់តែតិចតូចបាទកាន់តែតិចបាទអ្នកគ្រូមានធ្លាប់ដែរយកកាំបិតដែលមានមុខរៀងទៀលចាវាអត់វាអត់សុខទេយកទៅហាន់បន្លែធ្លាប់តាអ្នកគ្រូពេលអ្នកគ្រូយកទៅហាន់បន្លែគឺអ្នកគ្រូប្រើកម្លាំងយ៉ាងម៉េចដែរកាលណាមុខវាទៀលអញ្ចឹងខ្ញុំត្រូវបញ្ចេញកម្លាំងខ្លាំងខ្លាំងហ្មងចាចូលមកថាយើងយកកាំបិតអាមុខតាមស្រួចហ្មងយកទៅហាន់វិញបើមុខវាស្រួចហ្នឹងខ្ញុំអត់សូវបញ្ចេញកម្លាំងទេខ្ញុំហាន់តិចទៅវាមុតល្អអញ្ចឹងខ្ញុំអ្នកគ្រូមានដឹងថាហេតុអីអខ្ញុំអត់ដឹងដែរគ្រាន់ដឹងថាមុខវាស្ដើងមុខស្ដើងចាយើងមើលមុខស្ដើងហ្នឹងយើងគិតទៅលើមុំនៃមុខកាំបិតយើងវិញមុំវាយ៉ាងម៉េចដែរហ្នឹងអូអញ្ចឹងបើគិតទៅពីមុំនៅលើមុខកាំបិត
មុំវាស្រួចណាមកមុំវាស្រួចមែនតើម្ដងយោចាតែវត្តទៀលវិញមុំវារៀងទៀលចាចាអញ្ចឹងអាមុំស្រួចហើយមុំទៀលអាមួយណាវាមុតជាងខ្ញុំគិតថាមុំស្រួចមុតជាងមុតជាងយោចាអញ្ចឹងអូខេអញ្ចឹងដើម្បីបញ្ជាក់ទៅលើអាកបិតហ្នឹងយោណាចាបាទខ្ញុំនឹងមានខ្សែអំបោះនេះជាដុំអំបោះហ្នឹងណាចាមានអំបោះប៉ុណ្ណឹងគេវាសោកយើងណាអូគាត់មានអំបោះប៉ុណ្ណឹងលោកគ្រូចង់បង្ហាញអីពីមុខកបិតហ្នឹងទៅកបិតហ្នឹងហ្មងអញ្ចឹងណាទីទៀតអ្នកគ្រូនឹងដឹងណាចាហើយយើងយកអំបោះហ្នឹងមកធ្វើយ៉ាងម៉េចលោកគ្រូបាទយកទីទៀតអ្នកគ្រូដឹងឡើយណាឥឡូវអ្នកគ្រូជួយកាន់អំបោះសិនកាន់អំបោះណាបាទខ្ញុំផ្ដាច់ឲ្យបន្តិចចាបាទផ្ដាច់វែងប៉ុន្មានក៏បានដែរវែងប៉ុន្មានទេគ្រូគ្រាន់តែនេះខ្ញុំមកខ្ញុំនៅដៃនឹងជាប់ខ្ញុំជាប់តែហ្មងអត់ឲ្យវាយស្មៅឲ្យខ្ញុំចាវាយស្មៅខ្ញុំខ្ញុំប៉ុណ្ណាខ្ញុំមកឲ្យតែវាយស្មៅគ្នាហ្មងចាអូខេបាទហ្មងហើយគ្រូគិតធ្វើម៉េចឥឡូវខ្ញុំថាខ្ញុំយកនេះអំបោះតែនៅក្នុងដៃរបស់ខ្ញុំនេះចាសកត់នៅល្បឿនលឿនទៅលើមកលើខ្សែអំបោះខ្ញុំលើអំបោះនេះគ្រូវិញអូអញ្ចឹងនេះគ្រូគិតថាយ៉ាងម៉េចដែរថាអំបោះមិនណាវាដាច់ខ្ញុំគិតថាបើសិនលោកគ្រូបញ្ចេញកម្លាំងលឿនអញ្ចឹងខ្ញុំគិតថាដាច់ទាំងពីរហ្នឹងដាច់ទាំងពីរហ្នឹងចាអញ្ចឹងចាអញ្ចឹងដើម្បីចង់ដឹងហ្នឹងណាចាខ្ញុំសាកមើលអញ្ចឹងខ្ញុំចេញឡើងលឿនតែម្ដងណាចាបាទអូហេហេតុអីបានដាច់តែខ្សែអំបោះរបស់លោកគ្រូអញ្ចឹងបាទបាទឥឡូវខ្ញុំបញ្ជាក់ឲ្យលោកគ្រូណាចាហើយខ្ញុំយកអំបោះខ្លីមកនេះមិនទៅមកវិញទេណាចាពេលខ្ញុំទាញចេះលោកគ្រូមិនត្រង់ឃើញទេចាចឹងមុំនេះគេហៅមុំអីមុំរៀបបាទមុំរៀបយកបាទអញ្ចឹងពេលខ្ញុំដាក់នេះទៅឃើញទេនេះឃើញរបស់ខ្ញុំទេចាអូអញ្ចឹងខ្សែអំបោះលោកគ្រូបង្កើតបានជាមុំស្រួចមួយអញ្ចឹងមុំស្រួចហ្នឹងកម្លាំងវាខ្លាំងចាអញ្ចឹងគួរឲ្យអំបោះដែរនេះដែរខ្លាំងហ្នឹងវាដាច់អូដាច់ទេអានេះមុំទៀលយកណាដូចអាហ្នឹងដូចកបិតរិលអញ្ចឹងឃើញទេអត់ដាច់ដល់នេះវាកបិតនោះវាទៅដល់ប៉ាត់ដាច់អានេះនេះតែម្ដងចាណាឥឡូវអំមាថាខ្ញុំយកអំបោះផ្សេងទៀតទុកអំបោះហ្នឹងចោលចាមួយទៀតណាមិញលោកគ្រូទាញលឿនណែបាទបាទលឿនលឿនឥឡូវខ្ញុំទាញទៅលឿនយឺតវិញចាណាខ្ញុំទាញទៅលឿនយឺតវិញខ្ញុំគិតថាបើសិនមិញលោកគ្រូទាញលឿនខ្សែអំបោះលោកគ្រូដាច់ឥឡូវខ្ញុំទាញវាទៅលឿនយឺតយឺតយឺតវិញតែគ្រូគិតថាអំបោះវិញហ្នឹងអ្នកដាច់ខ្ញុំគិតថាបើសិនលោកគ្រូទាញយឺតយឺតវិញបាទខ្សែអំបោះលោកគ្រូដាច់ទៀតដាច់ទៀតចាដាច់ទៀតហ្នឹងហើយព្រួយមិញហ្នឹងខ្ញុំគិតថាដាច់ទាំងពីរតែខ្សែអំបោះលោកគ្រូដាច់វិញខ្សែអំបោះយកដាច់ខ្ញុំវិញទៀតមើលណាចាបាទទីយឺតយឺតហ៎អូហេតុអីពេលលោកគ្រូទាញយឺតយឺតខ្សែអំបោះរបស់ខ្ញុំដាច់ខ្សែអំបោះលោកគ្រូដាច់បាទអញ្ចឹងពេលខ្ញុំទាញកម្លាំងនេះមិនចេះយកចាអញ្ចឹងអានេះវាដូចជាក្បត់ទៀលវិញអូបាទអញ្ចឹងបងគ្រូនិយាយខ្សែអំបោះខ្ញុំស្រួលវិញណាជាអ្នកទុកវិញណាអានេះជាអ្នកពើពើណានេះជាអ្នកទុកវិញចាអញ្ចឹងអូបង្កើតមុំស្រួចណោះអញ្ចឹងខ្ញុំយល់ហើយណោះដល់ពេលអញ្ចឹងបង្កើតបានមុំស្រួចទៅជាកម្លាំងគូបមួយបាទកម្លាំងគូបមួយខ្លាំងជាងអញ្ចឹងនេះគ្រូអាចយល់បានចាខ្ញុំយល់គ្រូបាទបាទចឹងតែគ្រូសុំថ្ងៃហ្នឹងដែរគ្រូដែរយកដៃគ្រូទៅវាយតុកវាយអញ្ចឹងលេងហ្នឹងចាប៉ិនគ្រាន់ធ្លាប់ធ្វើអញ្ចឹងដែរអូអញ្ចឹងពេលតែគ្រូប្រើកម្លាំងគ្រូទៅលើអញ្ចឹងឬក៏តុកតិចគ្រូមានអារម្មណ៍យ៉ាងម៉េចដែរដៃហ្នឹងបើសិនខ្ញុំចេញកម្លាំងតិចទៅលើតុក
ខ្ញុំឈឺដៃតិចតិចដែរឈឺតិចអ្ហ៎ចាអញ្ចឹងមកដកមកដំហំម៉ាំងហ្នឹងបើសិនខ្ញុំមិនចេញកម្លាំងខ្លាំងទៅលើជាងហ្នឹងណាបាទឬក៏តុកហ្នឹងខ្ញុំក៏ឈឺដៃខ្លាំងដែរវាអាចធ្វើឲ្យដៃអ្នកគ្រូបាក់ក៏មានដែរអញ្ចឹងចាចាបាទអញ្ចឹងបើយើងបើអ្នកគ្រូប្រវាយហ្នឹងទៅដូចលំបែងកំសាន្តរបស់យើងទាញព្រាត់ហ្នឹងអូចាធ្លាប់ទាញព្រាត់តាបាទអ្នកគ្រូធ្លាប់ឃើញមនុស្សទូចទាញនៅធំខ្ទៀតទេមនុស្សតូចទាញមនុស្សធំហ៎បាទមនុស្សតូចទូចតែទាញធំឡំខ្ញុំគិតថាអាចទេបើទាញកម្លាំងអ្នកធំត្រូវឈ្នះអ្នកតូចហ្នឹងឯងមិនដែលអ្នកតូចណាទាញឈ្នះអ្នកធំអូខេអូខេអញ្ចឹងដើម្បីឲ្យឃើញច្បាស់ហ្នឹងណាចា៎ហើយនេះខ្ញុំមានវិសោធន៍មួយតាក់ទងជាមួយមនុស្សទូចទាញមនុស្សធំឈ្នះហ្នឹងអញ្ចឹងឯងបាទខ្ញុំយល់តាក់ទងមួយច្បាប់ទី3ហ្នឹងតើគាត់ដែរដឹងច្បាប់ទី3ហ្នឹងតើចា៎បាត់មិនហ្នឹងពោលថាម៉េចអញ្ចឹងក្នុងច្បាប់ទី3ហ្នឹងគេនិយាយថាកម្លាំងដែលបញ្ចេញទៅវាទប់ទល់គ្នាជាមួយនឹងកម្លាំងទប់កម្លាំងទប់ដែរមកវិញចា៎បាទអូខេអញ្ចឹងតាមច្បាប់ទី3ហ្នឹងអ្នកគ្រូគិតថាយ៉ាងម៉េចបានជាមនុស្សទូចហ្នឹងទាញមនុស្សធំឲ្យដួលបើលោកគ្រូគិតបើលោកគ្រូថាមនុស្សតូចអាចទាញមនុស្សធំឈ្នះខ្ញុំយល់ថាពេលហ្នឹងមានតាកម្លាំងរបស់មនុស្សតូចហ្នឹងវាធំជាងកម្លាំងរបស់មនុស្សធំអញ្ចឹងចាតែមិនដឹងថាធ្វើម៉េចឲ្យធំទេខ្ញុំគ្រាន់ថាសិននេះណាអូខេខ្ញុំមនុស្សតូចវាមិនដែរវាចេញកម្លាំងធំជាងមនុស្សធំហ្នឹងបាទអញ្ចឹងចាំខ្ញុំវិសោធន៍ណាឥឡូវខ្ញុំសុំយកខ្សែនេះនេះខ្ញុំមានសម្ភារៈរបស់ខ្ញុំណាចាមានខ្សែនេះសម្រាប់ទាញព្រាត់អូបាទនេះខ្ញុំសម្រាប់ពាក់ជើងចាខ្ញុំនឹងពាក់ជើងទៅអីពួកអីខ្ញុំគិតទេណាជើងពាក់ជើងទៅជើងឥឡូវលោកគ្រូខ្ញុំគិតថាបើសិនខ្ញុំទាញជាមួយលោកគ្រូពីរនាក់អញ្ចឹងណាបាទខ្ញុំអាចទាញឈ្នះលោកគ្រូទេតែឥឡូវលោកគ្រូគិតថាឲ្យខ្ញុំទាញឲ្យឈ្នះលោកគ្រូមែននេះបាទឲ្យទាញឈ្នះខ្ញុំយើងថែមមិនខ្ចេះណាបាទថែមកម្លាំងអីហើយថែមអីនេះគ្រូខ្ញុំមិនដឹងទេតែលោកគ្រូគិតថាសាកល្បងសិនយកបាទចាឥឡូវសាកល្បងសិនខ្ញុំអត់ទាន់ធ្វើអានេះទេណាចាទុកសិនបាទគាត់ទាញពីរនាក់ខ្ញុំសិនតែមើលទាញជាមួយណាឈ្នះបើសិនខ្ញុំឈ្នះវាអស្ចារ្យណាអូខេយើងទីខ្លីមកកុំវិញហ្នឹងហើយគូចុះបាទទៅនោះទីនេះខ្ញុំគាត់ទៅនោះទីបាទអូឡើយតាមនេះទីទៅកាន់តែជាប់ហ្នឹងហើយអូទីញអស់កម្លាំងណាហ្នឹងហើយអូអូខ្ញុំនឹងរាប់ហ្នឹងហើយ1 2 3អូខេខ្ញុំមិនអាចឈ្នះលោកគ្រូទេជុំមិញខ្ញុំប្រាប់អ្នកគ្រូថាមនុស្សទូចអាចជាមនុស្សធ្វើបើហេតុអីបានទៅទីញទៅបើមកនេះខ្ញុំគាត់ខ្ញុំធំជាងគ្រូតិចខ្ញុំទាញគ្រូខ្ទៀតមកបាត់ហើយណាចាបាទឥឡូវខ្ញុំលើកឧទាហរណ៍មួយទៀតណាចាំបាត់ថាខ្ញុំដោះវិជើងវិញអូលោកគ្រូដូងបាទដោះវិជើងខ្ញុំណាវិជើងខ្ញុំទុកមកដុំចាពាក់ខំនេះនោះវិជើងវិញចាអូលោកគ្រូដូងតៃប៉ះរបស់បាត់ជើងលោកគ្រូដោយខំវិញខ្ញុំពាក់ខំណាចាពាក់ខំអូចឹងពេលខ្ញុំពាក់ខំនេះដើម្បីធ្វើអីលោកគ្រូខ្ញុំគិតថាពេលលោកគ្រូពាក់ថងវាមិនសូវមានភាពកកិតណាបាទខ្ញុំពាក់ថងនេះជំនួសគំបានថាខ្ញុំឲ្យមនុស្សធំចាទៅឈរនៅកន្លែងល្អលអញ្ចឹងហ៎អូចាមានទូចទៅឈរនៅកន្លែងដែលអត់ល្អលចាខ្ញុំពាក់ស្រួលជាងដែរមនុស្សទូចរុញមនុស្សធំតើអ្នកគ្រូគិតថាមួយណាទៀតអូខ្ញុំគិតថាមនុស្សតូចហ្នឹងអាចឈ្នះមនុស្សធំហ្នឹងបាទបាទអញ្ចឹងអ្នកគ្រូចាប់ដើមសាល្បងណាចាល្បងពួកឯងមិនលោកគ្រូទៀតខ្ញុំខ្លាំងណាឥឡូវខ្ញុំគិតមើលអោ1 2 3អូចឹងឃើញឈ្នះមែនលោកគ្រូឈ្នះណាចឹងមនុស្សទូចអាចទាញមនុស្សធំបានលោកគ្រូធ្វើចេញកម្លាំងទូចឈ្នះខ្ញុំទីមួយទូចអស់ពីកម្លាំងហ្នឹងឡើយមកទៀតណា1 2
ទៅគាត់ជាប់ដោយសារជើងរបស់ខ្ញុំវាល្អណាវាកាត់បន្ថយកម្លាំងកង្កិតហើយអ្នកគ្រូវាពាក់ឲ្យជើងទៅកម្លាំងកង្កិតច្រើនចាអញ្ចឹងខ្ញុំដូចបានបង្កើនកម្លាំងមួយដែលធំជាងមុនណាអញ្ចឹងហេតុអីបានច្បាប់ទី3ញូតនគេពោលថាកម្លាំងដែលបញ្ចេញទៅនឹងកម្លាំងដែលមកស្មើគ្នាអ្នកគ្រូគិតថាលើស្មើខ្សែរបស់អ្នកគ្រូស្មើគ្នាកន្លែងណាកុំខ្សែដែលយើងទាញបាទមិញអ្នកគ្រូទាញខ្ញុំប៉ាវខ្ញុំទាញអ្នកគ្រូប៉ាវខ្ញុំមិនថាស្មើគ្នាកើតអូកម្លាំងយើងមិនដឹងមិនខ្ញុំថាខ្សែដដែលហេតុអីបានយើងអាចទាញនេះកម្លាំងនៃស្មើនេះវានៅកន្លែងនេះគ្រូណាចាកន្លែងនេះស្មើគ្នាតែអាចដោយសារអ្នកគ្រូទាញខ្ញុំប៉ាវឬក៏ខ្ញុំទាញអ្នកគ្រូប៉ាវនឹងដោយសារតែប៉ះបបជើងហ្នឹងតែប៉ះបបជើងវាមានមិនកម្លាំងកកិតទេកាត់មានកកិតចាបាទវាតិចបងកម្លាំងកកិតបន្ថយកកិតកម្លាំងអ្នកគ្រូធំមិនយកចាទាញខ្ញុំប៉ាវហ្នឹងអញ្ចឹងបើកម្លាំងកកិតអ្នកគ្រូតិចកម្លាំងកកិតខ្ញុំធំខ្ញុំទាញអ្នកគ្រូប៉ាវចាតែកម្លាំងដែលបញ្ចេញហ្នឹងវាស្មើគ្នាទេស្មើគ្នាទេយល់ទេអ្នកគ្រូយល់បាទចាអរគុណលោកគ្រូចឹងនេះគ្រូមានតែចង្វាក់ដកលេងហ្នឹងគ្រូគាត់ចង្វាក់ចឹងហ្នឹងឯងមានអីចាគ្រូចង្វាក់តាចាចង្វាក់ទៅកបិតយ៉ាងចឹងនេះគ្រូគិតថាម៉េចបានវាកបិតខ្ញុំគិតថាមកខ្ញុំបានចេញកម្លាំងទៅលើដបចេញកម្លាំងលើដបហ្នឹងចាអូខេណាចឹងពេលដែលគ្រូចង្វាក់ទៅនេះគ្រូមិនចេញកម្លាំងលើវាណាចាបាទវាមិនចេញកម្លាំងវាខ្យល់នៅក្នុងដបគ្រូណាខ្យល់ដបវាមិនចេញមកខាងចាបាទចឹងខ្យល់នៅខាងក្នុងដបវាខ្យល់ក្រៅអាណាធំជាងខ្យល់នៅខាងក្រៅធំជាងធំជាងយ៉ាងចឹងខ្យល់ធំសម្ពាធវាធំណាស់យ៉ាងបាទចឹងបើសម្ពាធធំបានតែគ្រូចំបាច់នេះវាកបិតចាអូធ្វើឲ្យខ្ញុំងាយស្រួលងាយស្រួលចំបាច់វាកបិតចាតែបើខ្យល់ក្នុងដបវាខ្លាំងជាងខ្យល់ខាងក្រៅអូបើសិនខ្យល់ខាងក្នុងនេះធំជាងខ្យល់ខាងក្រៅចឹងអ្នកគ្រូគិតថាអ្នកគ្រូចំបាច់នេះកបិតអត់ប្រហែលខ្ញុំនៅអាចតែចំបាច់កបិតចឹងបាច់កបិតឲ្យដបប៉ុណ្ណឹងចាអញ្ចឹងអូអញ្ចឹងអ្នកគ្រូសាកល្បងណាឥឡូវខ្ញុំមានដបអានេះខ្ញុំមានឆ្នុកណាគ្រូណាចាអានេះឆ្នុកនេះយើងធ្វើពីអីក៏បានដែរឲ្យតែវាញុកចូលក្នុងនេះបានចាណាហើយយើងចោះបរហោងកតាមកដាក់អានេះគេហៅថាវាល់កង់ឯងវាល់កង់ហ្នឹងណាវាល់កង់យកមកធ្វើអីក៏វាល់កង់ហ្នឹងគឺទុកសាប់បញ្ចូលខ្យល់អញ្ចឹងបាទបើយើងដាក់តែឆ្នុកទេមានធនណាសប់ខ្យល់បញ្ចូលចាអញ្ចឹងដល់យើងដាក់ហ្នឹងដើម្បីសប់ខ្យល់បញ្ចូលក្នុងដបណាយើងអានេះមានបរហោងវិញអញ្ចឹងចាយើងសប់ខ្យល់ទៅវាចូលចេញតាមបរហោងនេះមកណាអញ្ចឹងខ្ញុំញុកអាបរហោងនេះចូលទៅនេះចាចាអញ្ចឹងអានេះយើងសក់បានណាចាចាអានេះស្នប់អូលោកគ្រូយកស្នប់ហ្នឹងចង់សក់បើយើងមានហ្គាស់យើងបាញ់ចូលទៅស្រួលហ្មងណាតែដោយសារតែយើងវាអត់មានអាស្នប់ហ្គាស់ទេណាចាខ្ចូលយើងស្នប់ដៃវាគេសក់កងឡានហ្នឹងហ៎ហត់ទីទៅមកបែកវាជូបវិញហ្នឹងណាលោកគ្រូអាចធ្វើឲ្យដកហ្នឹងវិញហ៎អាចធ្វើឲ្យដកវិញគ្រូច្បាច់អាចបានទៀតចឹងបាទឥឡូវយើងជឿហ៎ចាអីដាក់នេះឲ្យវាតឹងវាណាយើងញ៉ាំកាន់នេះទៅញ៉ាំសក់ញ៉ាំសក់អត់អីអត់អីណាអត់អីហ្នឹងណាចិត្តល្អហើយគាត់យកដៃគាត់យកបាច់ដបគាត់អាចច្បាច់ទៅទៀតទៅទៅអូទៅអត់ហេតុអីមិនបានទៅទេគាត់ណាបាទចឹងមកញ៉ាំសក់កាន់ខ្លះគាត់គិតថាយ៉ាងម៉េចដែរបែបអូចង់ឃើញទេចាហើយវាដងផ្ទៀតទៅឆ្ងាញ់ហើយផ្ទៀតទៅអញ្ចឹងនេះគ្រូខ្ញុំគិតថាយ៉ាងម៉េចដែរខ្ញុំគិតថាដបហ្នឹងវារឹងច្បាច់បានទេអញ្ចឹងពេលលោកគ្រូសាប់បញ្ចូលហ្នឹងលោកគ្រូបានធ្វើឲ្យខ្យល់ច្រើនណាស់ខ្យល់ច្រើនអញ្ចឹងសុភាពនេះខ្លាំងជាងខាងក្រៅចាយល់ចាដល់សុភាពខ្លាំងជាងខាងក្រៅវាមានដឹងទៅណាវាមិនធាក់អាស្នុកដបនេះចេញអូវាអញ្ចឹងធ្វើឲ្យដបផ្ទៀតទៅខាងក្នុងចាណា
ចាហ្នឹងគេអាចយកអាវិធីហ្នឹងយកទៅធ្វើកំជួយតកែតណាកំជួយតកែតដែលក្មេងគេលេងចាគេណាំយកទៅអបជួយបាញ់ទុះពឹងឡើងលើចាណាបើយើងបញ្ចូលក្រាស់ខ្លាំងអាហ្នឹងវាទុះកាន់តែឆ្ងាយទៅឆ្ងាយទៅចាយល់ដោយសារសម្ពាធខាងហ្នឹងវាហិតតែខ្លាំងអញ្ចឹងយើងអាចបង្កើតកំជួយតកែតលេងយ៉ាងងាយបាទយ៉ាងងាយអញ្ចឹងអង្គមកថាដបមិញហ្នឹងនេះណាដបតែទៀតទៅមិញហ្នឹងខ្ញុំដាក់ទឹកចូលបន្តិចដាក់ទឹកចូលបន្តិចបើសិនដាក់ទឹកបន្តិចក្នុងដបហ្នឹងណាបាទខ្ញុំញុកវាសក់ដែរតើយើងគិតថាយ៉ាងម៉េចដែរវាខ្ទាតខ្លាំងជាងមុនឬក៏ខ្ទាតតិចជាងមុនអាពីគូថ្ងៃនេះខ្ញុំឃើញលោកគ្រូមានកាន់ពងមាន់មានអីពងមាន់ហ្នឹងច្អិននេះឆៅហើយខ្ញុំធ្វើអីនេះពូពងមាន់នេះឆៅគ្រូឆៅបាទខ្ញុំចង់យកមកឲ្យលោកបោះឲ្យលោកគ្រូចាប់លេងអូបោះចាប់លេងចាប់តែចាប់ធ្វើម៉េចកុំឲ្យវាបែកគ្រូអញ្ចឹងបាទតែគាត់ថាចាប់យ៉ាងម៉េចណាកុំឲ្យវាបែកអេដូចជាអត់ដឹងថាធ្វើម៉េចដែរព្រោះបើបោះចាប់តែខ្ញុំចេះតែចាប់ចាប់តែគឺឆៅគាត់ថាអត់ធ្វើឲ្យបែកដែរអត់ឥន្ទនីឥន្ទនីអូបាទអញ្ចឹងគ្រូពេលតែខ្ញុំបោះទៅពងមាន់វាមានលបឿនគ្រូណាបាទលបឿនអញ្ចឹងអាពងមាន់នេះពេលវាមានលបឿនវាមានចលភាពឯមួយហ្នឹងចលភាពទៅមុខទៅមុខណាអញ្ចឹងបើគ្រូចង់ចាប់ស្ទុតនេះកុំឲ្យបែកដល់លោកគ្រូកាត់បន្ថយចលភាពទៅមុខវាហ្នឹងឲ្យវាតិចទៅតិចទៅតិចទៅបាទកាត់បន្ថយអញ្ចឹងយើងបន្ថយលបឿនវាយើងត្រូវធ្វើម៉េចដើម្បីបន្ថយលបឿនយើងមិនប្រើរយៈពេលយូរណាគ្រូណាបាទយើងប្រើរយៈពេលយូរទៅដើម្បីចាប់ស្ទុតហ្នឹងដើម្បីកាត់ថយលបឿនបាទអញ្ចឹងយើងចលភាពនេះកាត់តិចតិចតិចតើអញ្ចឹងយើងចាប់តែជាប់អូហើយអត់បែកអត់បែកទៀតប្រកាសហ្នឹងខ្ញុំដាក់អត់ហ៊ាននេះខ្លាចឥឡូវគ្រូសាកសាកមើលណាតើយើងអាចចាប់សាកហ្មងហ្នឹងខ្ញុំបោះឲ្យគ្រូណាបាទមើលគ្រូណាអញ្ចឹងគ្រូធ្វើម៉េចដើម្បីបន្ថយរយៈពេលគ្រូណាដើម្បីឲ្យរយៈពេលយូរអញ្ចឹងទៅដើម្បីបន្ថយលបឿនវាណាអីចាប់ទៅជាប់មែនហើយអត់បែកបាទមិនបានជាវាអត់បែកទេឬជឿលោកគ្រូពេលតែលោកគ្រូចាប់មិនឃើញដៃលោកគ្រូចេះអូហ្នឹងហើយដៃលោកគ្រូអញ្ចឹងខ្ញុំហ្នឹងអាហ្នឹងលោកគ្រូធ្វើយ៉ាងម៉េចអីអាហ្នឹងអាហ្នឹងខ្ញុំគឺកាត់បន្ថយលបឿនវាកាត់បន្ថយលបឿនវាបាទអញ្ចឹងពេលតែខ្ញុំកង្វែងសុទ្ធទៅសុទ្ធហ្នឹងវាមានប្រមាណចលនាមួយយកចាប់ប្រមាណចលនាវាប្រែប្រួលវាប្រែប្រួលគ្រប់ទីកន្លែងយកចាប់អាប្រែប្រួលប្រមាណចលនាហ្នឹងវាស្មើនឹងអំពូលឈុំណាអូអំពូលឈុំបាទអញ្ចឹងអំពូលឈុំហ្នឹងវាស្មើនឹងកម្លាំងគុណជាមួយនឹងរយៈពេលអញ្ចឹងគ្រូណាអញ្ចឹងលោកគ្រូធ្វើអញ្ចឹងហ្នឹងដើម្បីបង្កើនរយៈពេលបាទលោកគ្រូបង្កើនរយៈពេលកម្លាំងវាចាប់ដើមថយអូថយទៅអញ្ចឹងពេលកម្លាំងថយរយៈពេលកើនធ្វើឲ្យលោកគ្រូចាប់សុតហ្នឹងអត់បែកអូអញ្ចឹងមកពីកម្លាំងដែលប៉ះដៃខ្ញុំហ្នឹងខ្សោយនៅពេលដែលខ្ញុំបាទបង្កើនរយៈពេលណាបង្កើនរយៈពេលបង្កើនរយៈចុះបើសិនជាខ្ញុំបោះពងមាន់នេះទៅប៉ះនឹងជាងរឹងនឹងទៅប៉ះទៅនឹងកណាត់ទុនឬក៏មនុស្សច្បាំងដោយលបឿនដូចគ្នាតើវានឹងមានអ្វីកើតឡើងថ្ងៃនេះខ្ញុំនឹងធ្វើប្រសាទបន្តមួយទៀតណាបាទដែលតកតទៅនឹងអំពើស្ចងនឹងបរិមាណចលនាបរិមាណចលនាហើយថ្ងៃនេះយើងនិយាយពីការលេងល្បែងប៊ីយ៉ាល្បែងប៊ីយ៉ាគេសម្ភារៈដែលយើងមានគូឃើញស្រាប់ហើយគឺមានកូនឃ្លីកូនឃ្លី4គ្រាប់បាទ4គ្រាប់2គ្រាប់នេះប៉ិនគ្នាហើយ2គ្រាប់នេះ2គ្រាប់នេះក៏ប៉ិនគ្នាដែរបាទហើយ
យើងដាក់នៅលើតៃតករៀបស្មើណាបាទរៀបស្មើហេតុអីអាកន្លែងនេះស្មើណានេះស្មើណានេះណានេះហើយខ្ញុំយកនេះខ្ញុំមកធ្វើជាដូចជាប្លង់ទេណាដាក់ធ្វើជាប្លង់ទេបាទបាទដើម្បីឲ្យវារមៀលចេញពីខាងនេះតែឲ្យវាមានល្បឿនស្មើគ្នាអូបាទបាទបើសិនណាជាចឹងផ្ទៃរៀបហ្នឹងគឺពីត្រឹមហ្នឹងមកត្រឹមហ្នឹងរៀបស្មើហើយបាទបើសិនណាជាបើសិនណាជាខ្ញុំយកមកចេះឲ្យវារមៀលវាមិនរមៀលតែខ្លួនវាទេមិនចឹងណាបាទបាទបាទចឹងតើយើងចាប់រុញដល់យើងចាប់រុញវាដល់ចាប់រុញវាយើងអាចថាកម្លាំងវាអាចខំល្បឿនគ្នាអូបាទកម្លាំងដែលយើងរុញវាហ្នឹងអាចថាឲ្យវាល្បឿនមកវាខុសគ្នាណាចឹងយើងប្រើនេះដើម្បីឲ្យវាមានល្បឿនប៉ុនគ្នាដូចគ្នាពេលវាយើងលេងវាទៅបាទណាចឹងនៅក្នុងនេះយើងមានឃ្លីពីរប៉ុនគ្នាពីរនេះប៉ុនគ្នាដែរណាឥឡូវខ្ញុំគិតថាបើខ្ញុំធ្វើឲ្យឃ្លីទាំងពីរហ្នឹងរមៀលរមៀលមករមៀលដាក់ទៅតែផ្ទុយគ្នាបាទតើពីគូគិតមើលថាក្រោយពីពេលដែលវារមៀលក្រោយពីពេលដែលខ្ញុំប្រឡែងវាទៅតើឃ្លីហ្នឹងវាទៅណានេះវាលើនេះផ្លែនេះខ្ញុំគិតថាវាខ្ទាតទាំងសងខាងត្រឡប់មកខ្ទាតមកខ្ទាតវាតិចគ្នាវិញអើវាមកបាទវាតិចគ្នាហើយខ្ទាតទៅវិញវាខ្ទាតសងខាងណាបាទខ្ទាតសងខាងអញ្ចឹងនឹងចាំមើលខ្ញុំធ្វើឲ្យមើលណាបាទបាទបាទអញ្ចឹងខ្ញុំដាក់វានេះដាក់ដល់នេះទៅដើម្បីឲ្យវាថាវាកពស់វាប៉ុណ្្នាណាហើយខ្ញុំលែងវាទៅបាទអើឡូគេបាត់ឃើញខ្ទាតមែនបាទទៀតមែនទៀតមែនទៀតនេះយើងគួរឲ្យមានគិតថាតើល្បឿនឃ្លីដែលក្រោយដែលតិចទៅតើល្បឿនវាយ៉ាងម៉េចឃ្លីមួយមួយបាទសុំសាកម្ដងទៀតមកសុំឆ្លើយនឹងសំណួរនេះសាកម្ដងមកខ្ញុំមិនដឹងកុំតាន់អាកុំតាន់អាសាកឥឡូវឆ្លើយសិនអីខ្ញុំគិតថាទៀតទៅវិញហ្នឹងដូចជាមិនដូចល្បឿនយឺតជាងល្បឿនដើមល្បឿនយឺតជាងហ្នឹងល្បឿនយឺតជាងតើឃ្លីមួយមួយដែលទៀតចាញ់ពីគ្នាដែលពីបុកគ្នាហើយខ្ទាតទៅវិញមួយណាធំមួយណាតូចអាចដឹងបានទេកំណត់មិនបានទេបាទខ្ញុំកំណត់មិនបានទេណាអញ្ចឹងឥឡូវចឹងលោកធ្វើម្ដងទៀតហើយគិតថាយើងដាក់កពុះប៉ុណ្ណេះដើម្បីឲ្យវាមានល្បឿនប៉ុណ្ណេះបាទហើយចូលចាំមើលពេលក្រោយពេលដែលតង្កិចទៅតើចាំមិនដែរក្រោយពេលតង្កិចតើល្បឿននឹងអាឃ្លីនឹងដែរឃ្លីចេញវិគ្នាយ៉ាងម៉េចដូចជាគេបដូរគ្នានិយាយថាល្បឿនគ្រាប់ឃ្លីកូនឃ្លីដែលមកពីខាងនេះមកហាក់បីដូចជាបដូរគ្នានៅពេលដែលវាស្ទាតទៅវិញដូចដូរគ្នាចឹងទៅវិញអាបដូរដូរគ្នាណាបដូរគ្នាចឹងមានមិនថាពីល្បឿនរបស់វាដែលក្រោយដែលវាប៉ះទៅទាំងតិចទៀតចេញវិគ្នាតែល្បឿនរបស់វាអាចយើងអាចសន្ឋានថាវាប៉ុនគ្នាបានទេដល់កំពស់វាប៉ុនគ្នាល្បឿនដើមវាប៉ុនគ្នាខ្ញុំថាប៉ុនគ្នាហ្នឹងហើយអញ្ចឹងយើងមើលថាពេលដែលវាខ្ទាតគ្នាទៅតែវាខ្ទាតចេញពីគ្នាបានយើងអាចគិតថាវាប្រហែលគ្នាអត់ណាចាំមើលវាខ្ទាតវាប្រហែលគ្នាហ្នឹងយើងថាល្បឿនរបស់វាប៉ុនគ្នាប៉ុនគ្នាបាទណាបាទអញ្ចឹងមើលម្ដងទៀតណាបាទម្ដងទៀត
នៅពីខ្ទៀតទៅហាក់បីដូចជានេះយើងគ្មានអីវោះវែងវាទេតែគ្រាន់តែយើងអាចមើលអត់ទេពេលវាខ្ទៀតទៅតែវាបាទបាទបាទចំណែកខ្ទៀតទៅបាទចឹងយើងគិតដល់កន្លែងកោដូចគិតថាវាប៉ុនគ្នាណាបាទលឿនប៉ុនគ្នាលឿនប៉ុនគ្នាប៉ុន្តែទិសដៅទិសដៅផ្ទុយគ្នាទិសដៅផ្ទុយគ្នាចាប់បើសិនណាជាខ្ញុំដោវាចេះណាខ្ញុំដោតូចមួយធំមួយមួយធំមួយតូចបាទហើយយើងធ្វើដូចគ្នាឡើងវិញតែគាត់គិតថាឃ្លីទាំងពីរហ្នឹងយ៉ាងម៉េចដែរក្រោយពេលទង្គិចបាទខ្ញុំគិតថាកូនឃ្លីទូចនេះនឹងខ្ទាតមកវិញយ៉ាងខ្លាំងបើតាមគំនិតខ្ញុំណាគឺកូនឃ្លីទូចនេះខ្ទាតមកវិញយ៉ាងខ្លាំងដោយសារនៅពេលដែលបុកគ្នាហើយវាខ្ទាតមកវិញហ្នឹងខ្លាំងជាងកូនឃ្លីធំហើយបាទចាកូនឃ្លីធំនេះវាធ្វើចលនាយ៉ាងម៉េចដែរចលនានៅទៅគេថាធ្លាក់មកអញ្ចឹងដេញប្រកាត់តាមកូនឃ្លីតូចនេះវិញណាដេញប្រកាត់ហ្នឹងបាទអត់មានបថយកម្លាំងអីទេបថយលម្អឿនអីថយថយបាទហ្នឹងថាថយបាទអញ្ចឹងយើងមើលបាទបាទបាទតែដោយគ្រូថាដែរអត់បាទឥឡូវយើងដាក់នេះម្លែងដូចគ្នាណាបាទមែនគ្នានេះនេះបាទឃើញថាកូនឃ្លីតូចនេះខ្ទាតខ្លាំងអាកូនឃ្លីតូចខ្ទាតខ្លាំងណាស់ចំណែកកូនឃ្លីធំកូនឃ្លីធំអត់ទេនៅទៅមុខវិញទៅដែរបាទទៅមុខបាទអញ្ចឹងបើយើងគិតពីរឿងចលនារបស់វាអញ្ចឹងអានេះវាមិនធ្វើចលនាយឺតបាទធ្វើចលនាយឺតចឹងល្បឿនរបស់វាបាត់ហើយវានឹងបាត់នៅពេលដែលផ្ទេរឬជីផ្ទេរមកឲ្យកូនឃ្លីតូចនេះខ្ទាតមកវិញខ្លាំងបាទឥឡូវចូលក្នុងភាសាទី3ណាដល់ទី3ខ្ញុំឲ្យឃ្លីទាំងពីរហ្នឹងពមៀដូចគ្នាតែខ្ញុំឲ្យមួយយឺតជាងមួយយឺតជាងណាមួយយឺតជាងអូបាទអញ្ចឹងបើសិនណាយើងដាក់កពស់ចឹងស្មើគ្នាអញ្ចឹងវាអត់យឺតទេល្បឿនប៉ុនគ្នាប៉ុនគ្នាអញ្ចឹងខ្ញុំប្រទៀបមកខាងមួយឲ្យទៀបបាទណាប្រទៀបមកខាងនៅពេលយើងប្រទៀបខាងនេះមកខ្ញុំជឿថាខាងហ្នឹងប្រកបជាយឺតជាងខាងនេះយឺតជាងបាទខាងនេះយឺតជាងបាទអញ្ចឹងគឺអាចធ្វើមើលឲ្យបាទតើក្រោយពេលក្រោយពេលដែលយើងប្រឡែងទៅតើចលនាកូនឃ្លីទាំងពីរហ្នឹងវាតើជាយ៉ាងម៉េចបាទខ្ញុំគិតថាកូនឃ្លីខាងយឺតហ្នឹងខ្ទាតថយមកវិញក៏យឺតដែរខ្ទាតថយវិញក៏យឺតដែរបាទហើយខាងលឿនខ្ទាតថយវិញក៏លឿនដែរខ្ទាតខ្ទាតថយទៅចេះខ្ទាតខ្ទាតរៀងរៀងខ្លួនថយទៅវិញអានេះយឺតដែរណាបាទកូនកូនឃ្លីឃៀវនេះវាមកយឺតនៅពេលខ្ទាតទៅវិញក៏យឺតដែរក៏យឺតដែរបាទហើយកូនឃ្លីសនេះនៅពេលដែលកូនឃ្លីខ្ទាតប៉ះគ្នាវិញខ្ទាតថយទៅវិញក៏លឿនដែរក៏លឿនណានឹងសាកមើលខ្ញុំដូចជាគិតលក្ខណៈហ្នឹងមកអាហើយហើយម៉េចអញ្ចឹងឃើញថាកូនឃ្លីដែលធ្លាក់មកយឺតនៅពេលតិចគ្នាទៅជាលឿនទៅវិញចំណែកឯកូនឃ្លីដែលធ្លាក់លឿនតិចគ្នា
បាទតែយើងបាទតែយើងវិញបាទបាទហ្នឹងតែយើងឃើញថានៅពេលដែលប៉ះគ្នាអញ្ចឹងទៅដូចថាចលនាវាត្រូវបានប្រែប្រួលណាបាទប្រែប្រួលចលនាទាំងពីរនេះគឺត្រូវប្រែប្រួលយើងដឹងថាចលនាហ្នឹងប្រែប្រួលយើងមើលទៅតាមល្បឿនរបស់វាណាសាកប្រដងទៀតមើលដើម្បីឲ្យបានឃើញច្បាស់បាទនេះកូនឃ្លីឃ្យូនេះខ្ទាតមកឆ្ងាយជាងចំណែកឯកូនឃ្លីសនេះខ្ទាតមកជិតទេអញ្ចឹងបានន័យថាកូនឃ្លីឃ្យូនេះលឿនលឿនជាងក្រៅពីតង្កិចបាទក្រៅពីតង្កិចក្រៅពីតង្កិចអញ្ចឹងថាបីដូចជាបដូរគ្នាលឿនពីនោះមកបដូរឲ្យកូនឃ្លីពណ៌សបដូរឲ្យលឿនកូនឃ្លីពណ៌ឃ្យូឯចំណែកឯកូនឃ្លីពណ៌ឃ្យូបដូរឲ្យទៅជាលឿនកូនឃ្លីពណ៌សនោះវិញអញ្ចឹងយើងនៅមួយទៀតណាមួយទៀតយើងដាក់ឃ្លីប៉ិនធ្នាតាអញ្ចឹងបាទណាគេឲ្យមួយនៅហ្នឹងបាទមួយនៅហ្នឹងហើយឲ្យមួយទៀតមានចលនាតែគ្រូគិតថាក្រោយពេលដែលធ្វើចលនាទៅប៉ះតែចលនានៃកូនឃ្លីទាំងពីរហ្នឹងយ៉ាងម៉េចដែរបដូរចលនាឬក៏នៅរក្សាចលនាយើងចាប់កូនឃ្លីមកបាទយើងពមៀលអញ្ចឹងយើងប្រឡែងយើទៅដូចគ្នាអូទៅទាំងពីរមកដល់មកតកិច្ចគ្នាហើយកូនទីទាំងពីរហ្នឹងបដាលគ្នាមកតែជាមួយគ្នាបាទតែជាមួយគ្នាហ្នឹងបាក់ធ្លាក់លីប៊ីយ៉ាបាទសំខាន់ចឹងបាទបាទបាទយ៉ាងលីប៊ីយ៉ាបាទយើងអាចបុកទៅកូនតែទាំងពីរតែទាំងពីរតែលបឿនរបស់វាយ៉ាងម៉េចលបឿនលបឿនកូនឃ្លីទាំងពីរហ្នឹងអូលបឿនដូចគ្នាឬក៏លបឿនខុសគ្នាកូនឃ្លីដែលត្រូវគេបុកហ្នឹងលឿនជាងលឿនជាងបាទអូប្រកបជាធ្លាប់លេងមកបាទតែយ៉ាងយ៉ាងម្លេងបាទដូចដូចយើងធ្លាប់លេងមែនអត់ណាបាទបាទណ៎ណាកុំគិតតែគេបុកទៅលឿនជាងបាទទៅលឿនជាងប៉ុន្តែយើងមើលទៅឃើញថាដូចជាល្បឿនហ្នឹងហាក់ដូចជាកាត់ត្រូវបានកាត់បន្ថយដែរណាបាទល្បឿនដែរយើងកាត់បាត់កាត់បន្ថយខ្លះដែរបាទកាត់បន្ថយល្បឿនរបស់នេះបាទតែយើងអាចគិតបាននេះថាហេតុអីបានជាមានការកាត់បន្ថយអញ្ចឹងតែវាបាត់ទៅណាល្បឿនវាហ្នឹងណាទេល្បឿននេះទេឲ្យគ្នាបាទអញ្ចឹងនេះក្នុងនេះនៅក្នុងបរិមាណចលនាគេថានៅពេលដែលមុនតង្កិចណាមុនឃ្លីទាំងពីរនឹងតង្កិចហើយនឹងក្រោយពីតង្កិចគឺថាបរិមាណចលនារបស់វាគឺនៅរក្សាដដែលបាទណាបាទបរិមាណចលនារបស់វាត្រូវរក្សាដដែលអញ្ចឹងវាអត់មានបាត់ទៅណាទេគ្រាន់តែវាបដូរចលនាបរិមាណចលនាមុនពីតង្កិចវាត្រូវស្មើគ្នានឹងបរិមាណចលនាក្រោយពីតង្កិចក្រោយពីតង្កិចអញ្ចឹងឯងទៅបាននិយាយក្នុង4ករណីយើងឃើញយើងឃើញទី1ណាទី1ឃ្លីប៉ះគ្នាទៅគៀតចេញគ្នាដោយល្បឿនប៉ុនគ្នាប៉ុន្តែទិសដៅល្បឿនទុយគ្នាអាទិសដៅល្បឿនទុយគ្នាណាអញ្ចឹងនៅពេលដែលគៀតចេញមកគឺថាល្បឿនរបស់វាត្រូវបានបដូរទិសដៅនេះក្រោយពីតង្កិចហើយទី2ឃ្លីមួយលឿនមួយយឺតណាមួយមួយមួយធំមួយតូចធំតូចអាឃ្លីមួយធំមួយតូចអញ្ចឹងឃ្លីដែលធំនោះដែលធំត្រូវបានជួនចលនាជួនឲ្យឃ្លីតូចតូចកុំឃ្លីតូចបើឲ្យកុំឃ្លីតូចហ្នឹងខ្ទាតលឿនអញ្ចឹងនិយាយថានៅពេលដែលឃ្លីតូចឃ្លាតលឿនប៉ុន្តែឃ្លីកូនឃ្លីធំនេះយឺតឥឡូវអញ្ចឹងបរិមាណចលនារបស់យើងសរុបវាបរិមាណចលនា
នៃបរិមាណចលនាទាំងមុនទាំងគេនិងក្រោយទាំងគេតែគឺស្មើសូន្យស្មើសូន្យណាចឹងវាអត់បាត់ទៅណាចឹងក្នុងគ្រប់ករណីទាំង4នេះគឺយើងអនុវត្តទៅលើច្បាប់រក្សាបរិមាណចលនាណាគឺបរិមាណចលនាមុនទាំងគេស្មើបរិមាណចលនាក្រោយពីទាំងគេចា à នេះគឺពិសោមួយទៀតដែលតកតងទៅនឹងបរិមាណចលនានិងអំពូលសុងជានៅក្នុងវិសោនេះខ្ញុំមុននឹងវិសោខ្ញុំសួរអ្នកគ្រូតិចសិនកាលពីនៅក្មេងចាធ្លាប់ចុះមកដីហ្នឹងអាចិតដល់ដីហ្នឹងធ្លាប់លោតមកដីឯងអូពេលដល់ដីហ្នឹងខ្ញុំគិតថាពេលខ្ញុំលោតចុះមកអញ្ចឹងខ្ញុំយើងមិនទុនជាគងបន្តិចទុនជាគងបន្តិចចាហើយដូចបានតែបាយមិនទុនជាគងអញ្ចឹងខ្ញុំអត់ដឹងដែរតែគ្រាន់តែខ្ញុំដឹងថាពេលលោតចុះកន្លែងខ្ពស់ហើយអញ្ចឹងខ្ញុំត្រូវទុនជាគងអញ្ចឹងហ្មងមែនធ្លាប់ឯងមែនធ្លាប់ថាតាមបើអត់បទុនជាគងវាមិនដល់ទុនជាគងតែវាស្រួលជាងអីឯងអូខ្ញុំធ្លាប់គិតចឹងដែរលោកគ្រូដូចថាពេលខ្លះខ្ញុំចុះចដាអីចឹងទៅខ្ញុំគិតថាផត់អីចឹងខ្ញុំដាក់ជើងខ្លាំងមកសំភឹងមកខ្ញុំអត់បានទុនជាគងចឹងវាឈឺជើងហ្នឹងអញ្ចឹងឥឡូវនៅក្នុងនេះយើងពិសោធន៍ពីដូចថាយកជើងយកទៅប៉ះដីហ្នឹងតែវាយ៉ាងម៉េចបានយើងយ៉ាងបាច់បទុនជាគងចាណាអញ្ចឹងដើម្បីនឹងពិសោធន៍ហ្នឹងខ្ញុំមានពិសោធន៍មួយដែលតកតឹងនឹងបរិមាណចលនានឹងអពុស្ចុងហ្នឹងគឺប្រអប់ជាគូធ្លាក់នេះយើងមានសម្ភារៈរបស់យើងមានប្រអប់ជាគូនេះណាចាពីប្រអប់ជាគូណាពិនិត្យមើលប្រអប់ជាគូហ្នឹងតិចមើលមានអីលៀបអីអីមានលៀបអីខ្ញុំអាចបើកបាននេះបើកទៅមានអីចាជាគូណាមានគ្រាប់ជាគូចាអត់មានដាក់អីខាងក្នុងទេណាចាក្រៅពីគ្រាប់វាមែនទេចាចឹងអ្នកគ្រូគិតថាបានអ្នកគ្រូទម្លាក់វាតើអ្នកគ្រូទម្លាក់ធ្វើម៉េចដល់អាចឲ្យវាឈរបានឲ្យវាឈរចេះឲ្យវាឈរចេះណាចាអាចទម្លាក់បានទាំងទម្លាក់ឈើគូចឹងឯងអាចថាមានមជ្ឈបាយអាចឲ្យវាឈរឯងខ្ញុំគិតថាមិនអាចទេគាត់ទម្លាក់ចឹងវាមិនអាចឈរឯងអត់ទេចាចាឡើងសាកមើលសិនមានណាទម្លាក់ឲ្យដេកចឹងទម្លាក់ដេកចឹងចាបើថាទម្លាក់ឲ្យឈរចេះខ្ញុំគិតថាវាមិនអាចទេឥឡូវខ្ញុំសាកហ៎មិនដល់ទៀតមើលកពុះប៉ុន្មានក៏បានដែរលោកគ្រូកពុះឲ្យរៀងប៉ុណ្ណឹងបានណាមិនអាចទេលោកគ្រូចាំបើទៀតជាងហ្នឹងបន្តិចអាចឲ្យទៀតជាងហ្នឹងឯងចឹងឃើញមិនគិតឈរចិត្តឈរលោកគ្រូចឹងគុណគឺគិតថាមានមជ្ឈបាយណាដែលអាចទម្លាក់ទៅវាអាចឲ្យឈរបានតែទម្លាក់ទៅឲ្យវាឈរឲ្យឈរត្រង់តែម្ដងណាអត់ទេចាអត់ទេលោកគ្រូគិតថាអាចធ្វើអញ្ចឹងទៅបានណាខ្ញុំថាអាចគ្មានទេខ្ញុំគិតថាមិនអាចទេចាអញ្ចឹងខ្ញុំបើកក្របយើងចេះតិចតិចមកអូហើយខ្ញុំសាកមើលថានេះណាយើងអានយើងរកថាគេឲ្យយើងធ្វើយ៉ាងម៉េចក៏ដោយឲ្យតែវាឈរនោះចាឥឡូវយើងទម្លាក់ទៅអូកែលោកគ្រូអត់អាចកំណត់ថាទម្លាក់ហ្នឹងកំពស់ណាឯងកំពស់អាចកំពស់មកទឹកអីមកទឹកកលាស់អញ្ចឹងណាអញ្ចឹងយើងមើលកំពស់ត្រឹមហ្នឹងហើយដល់ហើយមកទឹកកលាស់នេះចាដល់ទៀតចាចឹងបាទក្របៀននេះបន្តិចទៅ
អាការបើកហ្នឹងមានកំណត់ថាបើកតាពាក់កណ្ដាលឬក៏បើកឲ្យច្រើនអីចេះហ៎លោកគ្រូតិចបានហើយតែបន្តិចបានហើយហ៎យូចឹងហេតុអីបានយើងចាំបើកហេតុអីបានយើងចាំបើកបើកគ្រូតិចហើយបានយើងទម្លាក់ទៅហើយមានហ្នឹងនេះបើសិនណាជាយើងអត់បើកយើងអត់បើកគ្រប់វាយើងទម្លាក់ទៅគឺអត់នឹងទេអត់នឹងទេមានការភិននឹងវាពិបាកនឹងចាគេបើសិនណាយើងបើកក្រុមនឹងតិចទៅដាក់ទៅយើងមានភាពងាយស្រួលក្នុងការធ្វើឲ្យវានឹងជាចាហេតុអីលោកគ្រូអញ្ចឹងពេលគ្រាន់តែលោកគ្រូបើកអញ្ចឹងវាធ្វើឲ្យនឹងអញ្ចឹងមូលហេតុអីខ្ញុំសុំធ្វើម្ដងទៀតណូអើបានសម្រេចហ៎ចាគឺបានអញ្ចឹងណាឡើងមិនបានអញ្ចឹងគ្រូអញ្ចឹងយើងថាដូចចង្កុះនេះទៅប៉ះដូចជើងអ្នកគ្រូទៅប៉ះដីអញ្ចឹងអូណាដូចជើងអ្នកគ្រូទៅប៉ះដីអញ្ចឹងបានអ្នកគ្រូមិនបានបន្ទុនជង្គង់បន្តិចទេគឺប៉ះវាខ្លាំងចាប៉ះវាខ្លាំងវារយៈពេលទៅគិចរបស់វាបើនៃជើងទៅដីហ្នឹងគឺខ្លាំងចឹងអាចបង្កើតកម្លាំងខ្លាំងធ្វើឲ្យជើងនេះគ្រូអាចឈឺបានចាណាគេបើសិនណាជាយើងបន្ទុនជង្គង់បន្តិចដូចយើងពជាពេលបង្កើនពេលវេលាទៅប៉ះហ្នឹងដីហ្នឹងគឺប៉ះដីហ្នឹងធ្វើឲ្យពេលវេលាហ្នឹងយូរបង្កើតឲ្យធ្វើឲ្យកម្លាំងដែលប៉ះទៅនឹងដីហ្នឹងវាបថយចាំឡើងបន្ថយចឹងថាបរិមាណចលបំរែមរូបបរិមាណចលនារបស់វាវាតូចអូចឹងណាចឹងនេះទៅបានយើងបើកអានេះឲ្យនេះតិចមកដើម្បីពាពេលវាលើដើម្បីឲ្យវាអានេះបន្ថយចេះគឺពេលវាធំចាចាពេលវាធំចឹងវាធ្វើឲ្យការទង្គិចនៃប្រអប់ចង្កូសនឹងទៅលើតុកនឹងវាតូចកម្លាំងតូចចឹងបំរែមរូបបរិមាណចលនានឹងតូចចាអូចឹងខ្ញុំយល់ហើយលោកគ្រូចឹងដូចជាពេលយើងឃើញគេអ្នកចាប់បាល់ចាអ្នកចាប់បាល់ពេលគេទាត់មកគេចាប់បាល់គេចាប់ដាក់ដៃធ្វើម៉េចដូចក្នុងពេលដែលល្បឿនបាល់ហ្នឹងកំពុងតែលឿនខ្លាំងអញ្ចឹងគ្រូកំពុងខ្លាំងអូអញ្ចឹងខ្ញុំគិតថាអ្នកចាប់បាល់ហ្នឹងចាប់ដូចថាផ្ទុកមកទំហឹងហ្មងប្រហែលដៃរបស់គាត់ត្រូវឈឺខ្លាំងអញ្ចឹងហ៎លោកគ្រូអញ្ចឹងពេលគាត់ចាប់ហ្នឹងគាត់ត្រូវថយចឹងហ្នឹងហើយលោកគ្រូមានពេលចាប់បាល់ហ្នឹងគឺបើថាយកដៃទៅប៉ះតែម្ដងគឺគាត់អាចចាប់បាល់នេះខ្ទាតទៅវិញហ៎អាចខ្ទាតទៅវិញអាចឲ្យគេទាត់មកចូលបានចឹងដល់បែរចាប់បាល់គឺប៉ះចឹងគាត់តែបថយចេះចាគឺពេលទៅកិច្ចហ្នឹងអូចាហ្នឹងតើតើទៅនឹងបរិមាណចលនាបំរែមរួបរិមាណចលនាចាចាបើអ្នកគ្រូលោតទីស្ពួរដែលមានកម្ពស់3ម៉ែត្រតើអ្នកគ្រូត្រូវការកម្រាស់អត់ឬក៏ត្រូវការគំនូរចម្បាំងបាទសួស្តីប៊ុនធឿនបាទសួស្តីលោកគ្រូបាទថ្ងៃនេះប្រុងទៅណាដែរនេះប្រុងថានឹងជិះវិជិងស្គីលេងព្រោះអីទិញមកចង់សាកវាបាទហើយមានធ្លាប់លេងបាល់ពីមុនមកបាទបាល់ទះបាល់ទាត់អីណាអត់ពីមុនមកធ្លាប់លេងបាល់ស្កេតជាមួយនឹងបាល់ទាត់អូអញ្ចឹងបាទថ្ងៃនេះមានពាក់វិជិងស្គីដូចត្រូវនឹងប្រធានបទដែលខ្ញុំចង់ពិសោធន៍នេះអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូចូលរួមបានទេតើបើជើងស្គីហើយចូលរួមក្នុងពិសោធន៍តែម្ដងបាទបាទធ្វើការពិសោធន៍មួយណាបាទបាទអរិយទេបាទបាទបាទបន្ទាប់ពីបោះបាល់ហើយតើប៊ុនធឿនមានអារម្មណ៍យ៉ាងម៉េចដែរ
នៅពេលដែលទទួលបាល់ពីខ្ញុំឬបោះបាល់មកឲ្យខ្ញុំវិញនេះបាទនៅពេលដែលខ្ញុំទទួលបាល់ក៏ដូចជានៅពេលដែលខ្ញុំទទួលបាល់ពីលោកគ្រូខ្ញុំឃើញថាខ្លួនខ្ញុំគឺរំកិលថយក្រោយបាទបាទបាទទាំងបោះគឺទាំងទទួលបាទខ្ញុំចង់ដឹងថាមូលហេតុអ្វីបានជាបែបនេះនៅពេលដែលខ្ញុំតែបើជើងធម្មតានៅពេលទទួលបាល់ពីគេឬក៏បងពីគេគឺធម្មតាគឺខ្លួនខ្ញុំនឹងធម្មតានឹងធម្មតាបាទបាទបាទចំពោះបាតុភូតនេះគឺវាពាក់ព័ន្ធនឹងច្បាប់ទី3ញូតនណាតាមតងគោលការណ៍អំពើហើយនឹងប្រតិកម្មបាទកាលណាយើងមានអំពើទៅលើវត្ថុមួយវត្ថុនោះក៏មានអំពើមកលើយើងវិញដែរបាទអញ្ចឹងលទ្ធផលដែលបុណ្យធឿនថយក្រោយដោយសារតែបុណ្យធឿនប្រឹងទប់បាល់បាទអញ្ចឹងបាល់មានអំពើទៅលើបុណ្យធឿនវិញដែលដោយឲ្យបុណ្យធឿនងាក់ថយថយក្រោយណាបាទបង្កលថយក្រោយណាបាទហើយនៅពេលដែលបុណ្យធឿនពាក់ស្បែកជើងគឺអត់មានបាតុភូតនឹងកើតឡើងទេណាបុណ្យធឿនអាចនៅកន្លែងតែមួយណានៅនឹងមួយកន្លែងដោយសារតែមានកកិតជាមួយនឹងស្បែកជើងរបស់យើងប៉ុន្តែចំពោះកង់ស្គីកកិតវាតូចអញ្ចឹងធ្វើឲ្យបុណ្យធឿនរងអន្តរកម្មជាមួយនឹងបាទបាល់នឹងបាល់នឹងបាទតកតងទៅនឹងគោលការណ៍បរិមាណចលនាបាទតកតងនឹងបរិមាណចលនាវិញបាទនៅពេលដែលបាល់វាមានម៉ាស់មួយបាទវាមានល្បឿនមួយរបស់វានៅពេលបុណ្យធឿនចាប់អញ្ចឹងវាបានថាវាបំរែមរួបរិមាណចលនាគឺវាថេរណាវាស្មើគ្នាអញ្ចឹងនៅពេលហ្នឹងបុណ្យធឿនជាមួយនឹងបាល់មានល្បឿនថយថយក្រោយប៉ុន្តែល្បឿនវាតិចដោយសារបុណ្យធឿនហ្នឹងបាល់មានម៉ាស់មានម៉ាស់ខុសគ្នាបាទបាទមានម៉ាស់ខុសគ្នាណាបាទបាទបាទម៉ាស់បុណ្យធឿនធំធំបាទបាទអញ្ចឹងល្បឿនធាក់ថយក្រោយគឺយឺតជាងណាបាទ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 ខ្ញុំដាក់យ៉ាងម៉េចក៏វាអត់មានលំនឹងទេអញ្ចឹងដែលលោកគ្រូមានវត្ថុអីដាក់ពីលើវាដើម្បីវាមានលំនឹងបានដែរទេអាចចង់ឲ្យមានលំនឹងហ៎កាលណាយើងដាក់អញ្ចឹងគឺវាប្រហែលមានលំនឹងតើយើងទីជំនន់វាឃើញណាបាទបាទបានវាមានលំនឹងបាទតែដល់យើងដាក់ទាំងដៃទៅទេអញ្ចឹងវាប្រហែលរកទីជំនន់វាមានអញ្ចឹងយើងអាចជំនួយបាទបាទបាទជំនួយយើងប្រើខ្សែក្រវ៉ាត់នេះមួយមកបាទយ៉ាងនេះយើងមានខ្សែក្រវ៉ាត់មួយហើយយើងចូលអាខ្សែក្រវ៉ាត់នេះយើងមើលឲ្យបានពាក់កណ្ដាលទៅណាពាក់កណ្ដាលខ្សែក្រវ៉ាត់ទៅវាសុខនេះមើលហើយយើងដាក់លើដៃឯដៃយើងចាំមើលយើងដាក់ឲ្យដៃដូចមិញហ្នឹងអូយើងឃើញបិញហ្នឹងអាចមានលំនឹងបានមានលំនឹងបានណាបាទអញ្ចឹងជាមួយនឹងខ្សែក្រវ៉ាត់ហ្នឹងក៏វាមានលំនឹងដែរអូអញ្ចឹងឆ្ងល់ថាហេតុអីបានជាយើងអាចដាក់ជាងវាមានលំនឹងបានបាទខ្ញុំមានចម្ងល់ដែរថាមូលហេតុអីបានជាយើងដាក់លើហ្នឹងវាអាចមានលំនឹងអញ្ចឹងគ្រូអាចដាក់លើប្លង់ដេកបានទេលើយើងមិនដាក់លើម្រាមដៃអញ្ចឹងក៏វាអាចនឹងបានណាបាទអាចនឹងបានអញ្ចឹងបើសិនណាយើងដាក់នៅលើតុណាក៏វាមានលំនឹងបានដែរបាទតែយើងនេះយើងប្រើប្រទេសឈើនេះមួយដើម្បីជួយជំនួយវាព្រោះថាតុនេះដូចជាវាមានអាលេងណាបាទបាទវារអិលវាមិនងាយឲ្យយើងដាក់បានអញ្ចឹងយើងដាក់ទៅត្រង់កន្លែងដែលយើងនេះដៃមិញហ្នឹងណាអញ្ចឹង
យើងមិនដាច់ដាក់នៅលើម្រាមដៃយើងដាក់នៅលើកែនតុកចឹងក៏វាអាចនៅនឹងបានដែរអូបាទថាយើងរកទីប្រជុំទងន់របស់វាឃើញបាទអញ្ចឹងយើងគិតថាទីប្រជុំទងន់មាននៅខាងឡាយណាទីប្រជុំទងន់នៃទេខ្សែក្រវ៉ាត់នេះក៏ដូចជាទីប្រជុំទងន់របស់អានេះដែរតែវានៅខាងឡាយណាដែរខាងចំណុចហ្នឹងខ្ញុំដូចអត់យល់ទេគ្រូអាចជួយពន្យល់បានទេទីប្រជុំទងន់និយាយមានក្បាលខ្សែក្រវ៉ាត់ចឹងខ្សែខ្សែក្រវ៉ាត់នេះមានធ្ងន់ណាបាទបាទធ្ងន់ជាខ្សែនេះបាទស្បែកនេះណាបាទគេវាធ្ងន់វាទៅទាញធ្វើឲ្យទីប្រជុំទងន់របស់វានៅខាងក្រោមទីប្រជុំទងន់វានៅក្បែរនឹងក្បាលខ្សែក្រវ៉ាត់ហ្នឹងបាទបាទបាទឃើញទេចាំទីប្រជុំក្បាលខ្សែក្រវ៉ាត់ហ្នឹងនៅក្រោមណាតែចំណុចត្របាទចំណុចត្រខ្ញុំថានៅចំណុចនេះចំណុចត្រនៅត្រង់កន្លែងប៉ះប៉ះហ្នឹងប៉ះនឹងបិចហ្នឹងបាទប៉ះនឹងបិចហ្នឹងចឹងការដែលវាអាចមានលំនឹងបានគឺថាទីប្រជុំទងន់របស់ខ្សែក្រវ៉ាត់មាននៅក្នុងលំហនេះណាបាទនៅក្នុងលំហចន្ទទីប្រជុំទងន់ហ្នឹងវាទៅទឹះនៃទងន់របស់ខ្សែក្រវ៉ាត់ហ្នឹងវាកាត់តាមចំណុចត្រនេះបាទនេះកាត់តាមចំណុចត្រនេះទៅបានធ្វើឲ្យវាមានលំនឹងបាទបាទអរគុណគ្រូចឹងអាលំនឹងរបស់យើងនេះលំនឹងរបស់យើងនេះគឺជាលំនឹងមួយនេះដែលមានទីប្រជុំទងន់របស់វានៅទីបបាទបាទធៀបជាមួយនឹងចំណុចត្រនេះយើងអាចធ្វើឲ្យមានលំនឹងបានបាទហើយគេនៅក្នុងអនុវត្តយើងឃើញឡានអាខ្ពស់ខ្ពស់ហើយនៅឡានទៀបអាណាមានលំនឹងជាងខ្ញុំគិតថាឡានដែលទៀបក្នុងករណីម៉ាស់វាដូចគ្នាអើគ្រូអាខ្ញុំគិតថាឡានដែលទៀបមានលំនឹងជាងអាអញ្ចឹងគេព្យាយាមធ្វើឡានហ្នឹងឲ្យវាទៀបអូធ្វើឡានហ្នឹងឲ្យទៀបដើម្បីរក្សាលំនឹងរបស់វាឲ្យបានសុខបាទបាទបាទ